នេះអូនហាលុយខ្លាំងខ្លាយណាអូន លុយខ្លាំងខ្លាំងគេចាយលុយអត់បានមែនអីតែខ្ញុំឃើញឯឯងមិញអាប់លុយខ្លាំងខ្លាំងចូលមនុស្សឈួតដែរហ្នឹងអី នេះលុយនេះលុយ លោកឲ្យលោក តើមិនអីអូនបងឲ្យនំប៉័ងតអូនណាបងសុខចិត្តខាតមួយថ្ងៃទៀតក៏បានដែរហើយចប់បាត់ហើយចិត្តដល់ថ្ងៃត្រូវបងថ្លៃពេទ្យប៉ាទៀត ចាអើយខ្ញុំចាំតែនំប៉័ងទាំងអស់ហ្នឹងតម្លៃម៉ាន ពីអ្នកហ្នឹងបងប្អូនគ្នាមែនកុំប្រាប់ថាយកលុយខ្មោចមកទិញទៀតណាចាលក់អី ចាបងខ្ញុំមកគឺជាបងប្អូននឹងគ្នា ថាមែនមែនតោះបើត្រូវជាខាតដែរចាំចាឲ្យនំប៉័ងមួយកុំឲ្យចំណែនគ្នា អូនមិញហ្នឹងអនឯងឃើញច្បាស់ហាត្រូវអត់ថាគាត់អាប់លុយខ្មោចឲ្យមនុស្សឈួត ចាចាមិញខ្ញុំឃើញច្បាស់ហាគាត់អត់ល្អឯង នេះអូននំប៉័ង នេះចាលុយចំនួន1លានអញ្ចឹងស្អែកហ្នឹងគឺខ្ញុំមកកក់នំប៉័ងនៅហាងចាយទាំងអស់សង្ឃឹមថាចាយអាចដោះតបានណា អូនឯងនិយាយមែននិយាយលេង ចាបងប៉ាត់មែនខ្ញុំសង្ឃឹមថាអំពើល្អរបស់បងឯងនឹងធ្វើឲ្យបងឯងជោគជ័យនៅថ្ងៃក្រោយនំប៉័ងនេះលុយ លុយខ្មោចទៀតហើយរងថ្ងៃ អាប់លុយអាប់លុយឲ្យអូនអាប់លុយមកហយអាប់លុយ ចាំអាប់ឲ្យចាំអាប់ឲ្យអើយទីអាប់លុយខ្លាំងខ្លាយទៀតហើយហើយបើមួយថ្ងៃមួយថ្ងៃកាន់តែលុយខ្លាំងខ្លាយទៅទិញគេអញ្ចឹងមិនគេលក់ឲ្យឥឡូវទុំលក់បានដើម50000តែបើមិនឲ្យទេបានលុយណាទៅទិញឲ្យគេហូបណែ អត់ជួយអត់ជួយលុយខ្លាំងខ្លាយហ្នឹងឯងអាប់លុយខ្លាំងខ្លាយឲ្យយើងអានោះអានោះយកអានោះ តែបើមិនឲ្យទេបានលុយណាទៅទិញឲ្យគេហូបណែ អត់ជួយអត់ជួយលុយខ្លាំងខ្លាយហ្នឹងឯងអាប់លុយខ្លាំងខ្លាយឲ្យយើងអានោះអានោះយកអានោះ ហើយធ្វើមិនសតិគ្នាវាមិនគ្រប់ហើយបើឲ្យលុយ50000ទៅដូចឲ្យយកទៅបោះចោលអញ្ចឹងមានតែឲ្យលុយខ្លាំងខ្លាយវិញហ៎ហោះ ឯងចង់ខូចឯងអានោះមិនលុយយើង តាមប៉ាទៅរឿងហ្នឹងគឺអញ្ចឹងអូន អូអូនយល់ហើយចាសុំទៅអីដែលបានខ្ញុំយកច្រឡំខុសតាមពិតអីមនុស្សល្អសោះ នៅលើលោកហ្នឹងមានការយកច្រឡំច្រើនមែនតើពេលខ្លះមនុស្សល្អយកច្រឡំថាមនុស្សអាក្រក់មនុស្សអាក្រក់យកច្រឡំថាមនុស្សល្អប៉ុន្តែមានតែយើងឯងដែលដឹងថាយើងគឺជាមនុស្សប្រភេទណាតើអូន វីដេអូនេះខ្ញុំបង្កើតឡើងមកគ្រាន់តែចង់ប្រាប់បងប្អូនទាំងអស់គ្នាដឹងថាអំពើល្អវាអត់មានពណ៌អត់មានក្លិនទេប៉ុន្តែវានឹងតបស្នងយើងនៅថ្ងៃណាមួយ។